បាទត្រូវណាត្រូវណាហើយលាបងអើយពេញឆាយអបអរពេញឆាយណៃអបអរពេញាយដោយតាគុំធម្មាអើយពេញាយគុំចោលពេញគុំអត់ទៅអីអើយអីតាក់ឡាយរើផ្លាប្រមាអើយត្រូវអើយតាណាផ្លាតែមានបងអើយឡាដូចជាកិច្ចអើយអាយរោធម្មាអើយអនារោអើយមីបងកណ្ដាលអបិញសោកទេកណ្ដាលអើយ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 អណាមីអើយអើយឲ្យទួយបងត្រូវអាអបាយគុំអមអើយត្រូវអើយអណាបាញ់ធំហើយមានបងហើយយកមកអបអរអើយអើយឲ្យក្រាស់ឡាត្រៃត្រាញ់ណោមអើយត្រូវអើយអផលអពុទ្ធិណោ
ាយាព្រះមេហាជំនុំអរិយាយទុលោកឡាយអបអរអបអរ